បាទជំរាបសួរប្រិមិត្តរៀនថតបាទវិលត្រឡប់ជាថ្មីនៅឃ្លីបវីដេអូថ្មីមួយទៀតយកស្ដាយវិជ្រួញបងប្អូនគុំថាអីវីដេអូនេះខ្ញុំសូមបង្ហាញបងប្អូនអំពីស្ថាបនិករៀនថតដែលហៅកាត់ថាដែលយើងហៅថាស្គាល់នឹងល្បីឈ្មោះគាត់ថាហៅវិជ្រួញវិជ្រួញឈ្មោះពិតរបស់គាត់គឺឆេងសុភ័ក្រអញ្ចឹងបងប្រុសរៀនថតគាត់គឺជាបុគ្គលម្នាក់ដែលមានប្រយោជន៍ដល់សង្គមហើយគាត់គឺគាត់ហ៊ានលះបង់នៅប្រាក់ខែជាច្រើនដើម្បីមកងាកមកធ្វើភេករៀនថតនឹងវិញអញ្ចឹងគឺគាត់ចំណាយពេលវេលាជាច្រើននិងចំណាយដើមទុនក្នុងការបង្កើតនឹងផងដែរមុននឹងខ្ញុំចូលទៅដល់សាច់រឿងរបស់គាត់តើគាត់ជានរណាហើយគាត់ហេតុអីបានគាត់ធ្វើអញ្ចឹងខ្ញុំសូមអភ័យទោសចំពោះបងប្អូនអស់គ្នាដែលកំពុងតែស្ដាប់ខ្លាចដែលខ្ញុំនិយាយទៅខុសខ្ញុំធ្លាប់និយាយខុសម្ដងហើយនៅក្នុងវីដេអូដែលខ្ញុំនិយាយអំពីបង V program ហ្នឹងហើយខ្ញុំបាននិយាយខុសត្រង់ខេតនឹងនិយាយពីកន្លែងខ្លះដែលហុកអញ្ចឹងបើសិនជាខ្ញុំនិយាយក្នុងវីដេអូនេះមានការខុសត្រង់ណាសូមបងប្អូនខមមិននៅខាងក្រោមមកនឹងខមមិនដើម្បីស្ថាបនាប៉ុន្តែខមមិនដើម្បីជួនបន្លិចឥឡូវដើម្បីកុំឲ្យខាត់ពេលខ្ញុំយើងចូលទៅកាន់ channel របស់គាត់ជីវប្រវត្តិរបស់គាត់បងប្អូនអាចចូលទៅស្ដាប់គាត់បានអញ្ចឹងខ្ញុំនឹងដាក់លីងរបស់គាត់នៅខាងក្រោមដាក់លីងរបស់គាត់នៅខាងក្រោមដើម្បីឲ្យបងប្អូនដឹងថាគាត់ជាមនុស្សប្រភេទម៉េចអញ្ចឹងបងរៀនថតគាត់ឈ្មោះដើមគាត់ហ្នឹងគឺឈ្មោះឆេងសុភ័ក្រហើយគាត់ដែលយើងហៅកាត់គាត់ថាពូជ្រួញហ្នឹងគឺភេករបស់គាត់វាមាន2បើតាមខ្ញុំដឹងគឺភេកឈ្មោះពូជ្រួញមួយនិងភេកឈ្មោះរៀនថតមួយអញ្ចឹងបងរៀនថតគាត់បានបញ្ចប់ផ្នែកបញ្ញាបត្រផ្នែកសេរីនិងគាត់បានក្លាយជាអ្នកថតអាជីពហ្នឹងគឺក្នុងឆ្នាំ2012រហូតមកដល់ពេលបច្ចុប្បន្នហ្នឹងហើយគឺគាត់មានជំនាញមែនទែនក្នុងរបៀបការបញ្យលហើយបញ្យលគឺមានន័យនិងខ្លឹមសារនិងអត្ថន័យហ្នឹងគឺងាយឲ្យយើងបានយល់បានហើយគាត់ចំណាយពេលវេលាទៅរៀនស្រុកគេអស់លុយជាច្រើនហើយគាត់មកបង្ហាត់ដល់កូនខ្មែរយើងទាំងអស់គ្នាយើងគឺមានអារម្មណ៍ថាល្អមែនទែនជាបុគ្គលមួយដែលល្អដែលយើងគួរតែរៀនសូត្រតាមគាត់និងចែករំលែកនៅចំណេះដឹងដែលខ្លួនមានអញ្ចឹងបងរៀនថតគាត់កើតនៅឆ្នាំ1186ហើយគាត់មានបងប្អូន3នាក់នៅគាត់កើតនៅក្នុងស្រុកសរីសោភ័ណ្ឌខេត្តបន្ទាយមានជ័យ
បងរៀនធាត់គាត់បានបញ្ចប់ផ្នែកចំណេះដឹងទូទៅគឺនៅទី12នៅឆ្នាំ2005ហើយគាត់បានបញ្ចប់ប្រឡងចូលអាហារូបករណ៍ជាប់ទៅប្រទេសណ័រវេសអញ្ចឹងគឺគាត់ជាបុគ្គលដែលល្អមែនទែនគាត់បានរៀនចប់ផ្នែកសិល្បៈសេរីនៅប្រទេសក្រៅហើយគាត់បានប្រឡងជាប់អាហារូបករណ៍ទៅបរទេសទៀតមិនធម្មតាជាបុគ្គលមួយល្អខ្លាំងហើយបងរៀនធន់គាត់រៀបការនៅឆ្នាំ2015ហើយសព្វថ្ងៃគាត់បានបន្សល់ជាមួយនឹងភរិយារបស់គាត់ហ្នឹងពី2015រហូតដល់បច្ចុប្បន្នហ្នឹងគឺគាត់បានមានកូនប្រុសមួយឬក៏កូនប្រុសមួយហ្នឹងយ៉ាងស្រស់ស្អាតរបស់គាត់ហើយបងរៀនធន់ជីទូទៅគាត់វីដេអូរបស់គាត់របស់ខ្ញុំតាមដានរបស់គាត់គឺគាត់ល្អមែនទែនគាត់នៅវីដេអូនីមួយៗគាត់ពន្យល់បានក្បោះក្បាយហើយនឹងធ្វើឲ្យយើងងាយយល់ហើយគឺគាត់ចែកចំណេះដឹងពិតហើយគាត់គឺមានបេះដូងពិតប្រាកដក្នុងការចែករំលែកនូវចំណេះដឹងរបស់គាត់អញ្ចឹងខ្ញុំសូមសរសើរបងរៀនថតគឺគាត់មានចំណេះដឹងខ្ពង់ខ្ពស់ហើយគាត់បានចែករំលែកដល់ចំណេះដឹងហ្នឹងឲ្យកូនខ្មែរយើងហ្នឹងបានយល់អំពីរបៀបការថតមិនមែនវីដេអូរបស់គាត់មិនមែនត្រឹមតែថតទេគឺវីដេអូរបស់គាត់មានបង្រៀនដូចជា Photoshop មានបង្រៀន Adobe Premiere នឹងជាច្រើនក្នុងការកាត់តវីដេអូហើយ blog របស់គាត់ក៏មានគឺ blog ដំណើរកំសាន្តល្អយើងអាចទៅតាមដាននៅទស្សនានៅវីដេអូរបស់គាត់ទៅយើងនឹងអាចដឹងបន្ថែមទៀតនៅកន្លែងកំសាន្តជាច្រើនហើយយើងអាចទៅលេងបានទៅតាមពេលគាត់ធ្វើប្លុកហ្នឹងគឺគាត់ទៅកន្លែងកំសាន្តមួយណាគាត់ធ្វើប្លុកទៅយើងអាចយល់បានអញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេខ្ញុំគាត់តែចង់និយាយថាបរិធរគឺជាមនុស្សមួយដែលសង្គមត្រូវការគាត់ហើយគាត់តែតែចែករំលែកនៅចំណេះដឹងថ្មីថ្មីតកតងទៅនឹងបច្ចេកវិទ្យាការ review ឬរបៀបថតរបៀបកាត់តរូបភាពរបៀបកាត់តវីដេអូគឺសុទ្ធតែជាមេរៀនដែលយើងគួរតែរៀនទៅតាមគាត់បាទហើយគាត់គឺជាស្ថាបនិករៀនថតមួយដ៏ល្បីហើយគាត់កំពុងតែមានគម្រោងបើកសាលារៀនថតបាទឥឡូវខ្ញុំដឹងច្បាស់ខ្ញុំមើលតាមវីដេអូរបស់គាត់ដែរអញ្ចឹងបើខ្ញុំនិយាយខុសត្រង់ណាបងប្អូនអាចខមមិនខាងក្រោមបានអាចទូហើយខ្ញុំនឹងដាក់ link វីដេអូប្រវត្តិរូបរបស់គាត់ហ្នឹងនៅខាងក្រោមខ្ញុំនៅខាងក្រោមdescription គឺខ្ញុំដាក់ខាងក្រោមនោះបងប្អូនអាចចូលទៅមើលបានបើសិនខ្ញុំនិយាយខុសខ្លះណាបងប្អូនអាច comment នៅខាងក្រោមដើម្បីកែលម្អហើយខ្ញុំនឹងធ្វើវីដេអូថ្មីៗទៀតតកតងទៅនឹងបុគ្គលល្បីៗហៅថា YouTuber ស្រុកខ្មែរក្នុងវីដេអូហ្នឹងគឺមានតែប៉ុណ្ណឹងសូមអរគុណបងប្អូនអស់គ្នាដែលតាមដាននៅក្នុងกับchannel Mr. Me Vlog ขอบคุณจานเรียบเรียง